ស្លាប់សោះជិត 20នាក់នៅអាហ្គានីស្ថានក្រោយមានការបំផ្ទុះគ្រាប់បែកក្នុងសាលាអាហ្គានីស្ថានមនុស្សយ៉ាងតិចណាស់ 17នាក់បានស្លាប់និង 26 នាក់ទៀតរងរបួសបន្ទាប់ពីមានការបំផ្ទុះគ្រាប់បែកមួយគ្រាប់នៅសាលាសាសនាមួយស្ថិតនៅភាគខាងជើងប្រទេសអាហ្គានីស្ថាន នេះបយងតាមការចុះផ្សាយរបស់BBC នៅថ្ងៃប្រហ័សទី1ខែធ្នូនេះការបំផ្ទុះគ្រាប់បែកនេះកើតឡើងនៅក្នុងទីក្រុងអាបេកស្ថិតនៅខេត្តសមែងកាន់ដោយគេរាយការណ៍ថាមនុស្សកំពុងតែចាកចេញពីកន្លែងអធិដ្ឋានជនរងគ្រោះភាគច្រើនដែលស្លាប់នៅក្នុងហេតុការណ៍នោះត្រូវគេជឿជាក់ថាជាកុមារអាយុពី9ទៅ15ឆ្នាំ មិនទាន់មានក្រុមណាចេញមុខអះអាងពីការវាយប្រហាររបស់ពួកគេនោះទេខណៈដែលចំនួនអ្នកស្លាប់អាចនឹងកើនឡើងវិជ្ជាមណ្ឌលក្នុងមន្ទីរពេទ្យមូលដ្ឋានម្នាក់បាននិយាយថាជនរងគ្រោះភាគច្រើនជាសិស្សសាលាលោកបន្ថែមថាអ្នកជំងឺមួយចំនួនដែលមានស្ថានភាពធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យធំនៅទីក្រុងអាម៉ាសារីសារីអ្នកនាំពាក្យក្រសួងមកទៅអាហ្គានីស្ថានលោក អាប់ឌុលណាហ្វីតាគូបាននិយាយថាកងកម្លាំងសន្តិសុខតាលីបង់កំពុងស៊ើបអង្កេតករណីវាយប្រហារនោះនិងប្រាជ្ញាចិត្តកំណត់អត្តសញ្ញាណជនដៃដល់និងដាក់ទោសពួកគេអតីតប្រធានាធិបតីអាហ្គានីស្ថានលោកហាមីតខាសៃបាននិយាយលើបណ្ដាញសង្គម Twitter ថាការបំផ្ទុះនោះជាអុក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ និងបានសម្ដែងសេចក្តីអាណិតអាសូរចំពោះគ្រួសារជនរងគ្រោះសូមបញ្ជាក់ថាអាហ្គានីស្ថានត្រូវបានញោមញីដោយការវាយប្រហារចាប់តាំងពីក្រុមតាលីបង់ឡើងកាន់អំណាចកាលពីឆ្នាំមុនហើយការវាយប្រហារភាគច្រើនជាទំនួលខុសត្រូវរបស់រដ្ឋមន្ត្រីអ៊ីស្លាម IS ប្រភពព័ត៌មានពី BBC បានមានបំផ្ទុះ ប្របែកមួយនៅកាលស្ថានបានបាត់បង់ជីវិតបាទជាច្រើនអ្នកព័ត៌មានមានតែប៉ុណ្ណេះបាទសូមអរគុណនិងសូមជម្រាបលា